បន្តរដ្ឋាភិបាលថៃចាប់ផ្ដើមឲ្យកាសកអូទូទាំងប្រទេសសម្រុកដាំស្មៅព្យាបាលជំងឺ Covid ហើយបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះនៅក្នុងប្រទេសថៃបានសម្រុកដាំនៅស្មៅរោគជាតិមួយយ៉ាងដើម្បីព្យាបាលនៃជំងឺ Covid ដោយថៃនឹងងាកមកប្រើប្រាស់ថ្នាំឱសថបរាណពីរោគជាតិដែលបង្កឲ្យមានករណីភ្នាក់ផ្អាល់មែនតែននៅមួយរយៈចុងក្រោយនេះ បន្ទាប់ពីថៃបានព្យាយាមចាក់វ៉ាក់សាំងនឹងព្យាយាមគ្រប់យ៉ាងដើម្បីប្រជាជនប៉ុន្តែយ៉ាងណាក៏ដោយស្រាប់តែអ្នកជំនាញនៃវិទ្យាសាស្ត្របានរកឃើញជំងឺមួយប្រភេទដែលមានឈ្មោះថាជារោគចិត្តមួយយ៉ាងដែលអាចព្យាបាលជំងឺ Covid បានដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ក្រសួងកសិកម្មនិងសហគមន៍ ជាមួយនឹងរឿងរ៉ាវនឹងកសិករជុំវិញកសិករទូទាំងប្រទេសឲ្យដຳដោះសមមប្រមាត់មនុស្សដែលជាឱសថបូរាណអាចជួយដោះការពារនិងព្យាបាលជំងឺ Covid ផងដែររដ្ឋមន្ត្រីក្រសួងកសិកម្មនិងសហគមន៍លោកស្រីម៉ាណាយាទីស្ទីក៏បាននិយាយថា ក្រសួងនឹងជំរុញឲ្យមានការផ្សព្វផ្សាយអំពីសមាវប្រមាត់មនុស្សដែលដល់សហគមន៍កសិករទូទាំងប្រទេសរឿងនេះបានកើតឡើងបន្ទាប់ពីមានការស្រាវជ្រាវបានបញ្ជាក់ថារោគជាតិនេះមានផ្ទុកនៅបរិមាណនៃករណីផ្ទុកជំងឺក៏ដូចជាករណីព្យាបាលជំងឺខ្ពស់ហើយមានប្រសិទ្ធភាពអាចទព្ទលជាមួយនឹងជំងឺកូវីដបាន កគម្រងដែលដំណើរការចាប់២ខែសីហាដល់ខែធ្នូនេះដឹងតែមានការដាំដុសស្មៅប្រមាត់មនុស្សនៅលើផ្ទៃដីប្រមាណជា16ហតតាដែលគ្រប់គ្រងដោយសហគកកសិកម្មចំនួន5ប្រភេទដែលមានដូចជាស្មៅប្រមាត់មនុស្សទាំងនោះនឹងយកមកផ្គត់ផ្គង់ដោយនយោបាយកថាអសត់បរាណនិងអសត់តាសាថៃ គឺឈ្មោះថា DTAM និងនៅក្នុងឆ្នាំក្រោយគម្រោងនេះនឹងត្រូវបានបង្រឹកឡើងនៅលើផ្ទៃដី64ហតតាដែលកាន់កាប់ដោយសហគមន៍ចំនួន20សហគមន៍ផងដែរនេះគឺជាការរកឃើញជាបន្តបន្តភេកីថៃដែលគេរកឃើញថាស្មៅប្រមាទមនុស្សគឺមានលັດតិភាពនៅក្នុងករណីព្យាបាលជំងឺ Covid បានយ៉ាងងាយនោះដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា